អញទំរៀម confident លើខ្លួនឯងតន់បានមួយឆ្នាំស្រួលបួលផងគេ bully មកផ្នែកមកគេ bully ហ្នឹងហើយឃើញបងអឺដែលគេនៅអាមេរិកដែរគេដាក់មាន yes ហើយខ្ញុំគិតថាអាយុអត់តិចទេ30ជាង40ធ្វើធ្វើតែសមែនតែភាពចាស់ហ្នឹងគឺជ្រៀលជ្រែកមកអញចាឃើញមិនថាអានេះអើគាត់និយាយការពិតខ្ញុំក៏និយាយការពិតខ្ញុំគិតថា mindset ណាពេលខ្លះខ្ញុំតែងតែគិតថាមនុស្សដែលនៅដើរលេងស្រុកក្រៅច្រើនមនុស្សដែលគេហៅថាគេហៅថាការសិក្សាដែលវាអញនិយាយបានដល់គេច្រើនជាងខ្ញុំការសិក្សា yes ព្រោះអីអឺគេនៅដល់ស្រុកគេវាមិនធម្មតាទេចាអញ្ចឹងសម្រាប់ខ្ញុំខ្ញុំមានការសិក្សាតិចនឹងឯងខ្ញុំគិតថាអ្នកដែលគាត់មានការសិក្សាខ្ពស់គាត់មានបានដើរលេងស្រុកក្រៅ mindset គាត់នឹង open ច្រើនជាងខ្ញុំដែលគេហៅថាដូចកែបក្នុងដងខ្ញុំមិនដែលបានទៅស្រុកគេទេ yes ក៏ប៉ុន្តែខ្ញុំគិតថា mindset គឺគាត់ bully សាហាវ bully យើងអញ្ចឹងណាបន្ទាប់មកចេញវីដេអូសុំទោសខ្ញុំអត់មានចេតនាណែ content អ្នកឯងចេញមកគឺគោលបំណងគឺ deal ហើយខ្ញុំឆ្ងាញ់អាកន្លែងសើចខ្ញុំគិតថាស្រីស្រីស្រុកខ្មែរភាគច្រើនខ្មៅខ្មៅអត់ស្អាតកតកតល ចាបើសិនជាយើងស្អាតហើយក៏យើង keep silent ទៅយើង keep quiet ខ្លះទៅព្រោះអីគេហៅថា your mindset is វាមិនជាការគេហៅថាវាមិនជាមេធាវីដែលអាចកាត់សេចក្តីបានគ្រប់រឿងរ៉ាវនៅលើពិភពលោកទេចាហ្នឹងឯងអញ្ចឹងពាក្យថាស្អាត mindset របស់អ្នកឯងនិង mindset របស់ខ្ញុំគឺខុសគ្នាខ្ញុំពាក្យថាស្អាតមិនថាពីការមិនថាអីទេឲ្យតែការរស់នៅឬក៏ទឹកចិត្តគេស្អាតបាត់គឺគេស្អាតហើយមិនបាច់ចាំរូបរាងគេត្រូវតែ perfect ចេញមកដូចបវរកញ្ញាចេញមកស្អាតដូចតារាខ្ញងខ្ញងភ្លឹងភ្លឹងហើយស្អាតទេហើយបន្ទុកជីវិតក៏ដូចគ្នាដែរអ្នកឯងអត់អាចនឹងមិនមានបន្ទុកជីវិតការរស់នៅអ្នកឯងអាចនឹងល្អជាងគេ better ជាងអ្នកដទៃ Yes អ្នកឯងរស់នៅបានអ្នកឯងទៅមិនបាច់ចាំ bully ថាអឺខ្មែរយើងណាខ្មែរខ្មែរយើងនៅអាមេរិកឬក៏នៅស្រុកខ្មែរក៏ដោយឲ្យតែអត់កូនកាត់គឺអត់ស្អាតទេខ្មែរខ្មែរកតកតលផ្នែកខាងណាមើលអ្នកដែលគេស្អាតគេខ្មៅស្អែមអត់ចេះខ្វះទេវាមានតែគ្រាន់ថារកក្នុង mindset អ្នកឯងមួយគឺអ្នកឯងកាត់សេចក្តីថាមនុស្សស្រីដែលសមនុស្សស្រីដែលស្អាតគឺត្រូវតែសត្រូវតែសក់ត្រង់ yes mindset អ្នកឯងវាលក្ខណៈដូចថាវា auto design អ្នកដតីថាអូខ្ញុំស្អាតសម្រាប់ខ្ញុំត្រូវតែសត្រូវតែវាដូចខ្ញុំមិនហៅតែស្អាតអញ្ចឹងមិនអញ្ចឹងមិនធ្វើឲ្យមនុស្សស្រីមួយចំនួនណាអ្នកដែលគាត់ចូលចិត្តស OK គាត់ទិញលេលាបអាហ្នឹងជារឿងផ្សេងតែអ្នកខ្លះគឺពេលខ្លះគាត់អត់បានគេហៅថាស្មាតោធំនឹងដីឡើងមិនទាន់តឹងគិតថាអញគួរសឬគួរខ្មៅព្រោះសបល់អញកើតមកស្អែមស្រាប់ហើយ Yes ដូចខ្ញុំអានេះបបិសោខ្ញុំផ្ទាល់ខ្ញុំកើតមកលក្ខណៈកំពុងតែសបាយស៊ីសបាយចុកមៀតយើងធាត់សបល់យើងខ្មៅទៅដល់ពឹបមានការវាយប្រហារអូយអ្នកអំពេញឯងក៏ខ្មៅម៉េះអ្នកអំពេញសក់ត្រង់អញ្ចឹងអត់រួញអញ្ចឹងអត់សដូចគេអញ្ចឹងអ្នកអំពេញនោះគេតូចតូចសឡូនសឡូនសសអាឯងនេះអាក្រហើយដល់ពេលពាក្យវាយប្រហារហើយមានអារម្មណ៍ណាអញទៅទិញលេអញគ្រាន់តែមើលតម្លៃលេមួយខ្លង30រៀលប្រាក់ខែមួយខែ100ជាងស៊ីស្អីទេអញចង់អ៊ុតសក់អ៊ុតម្ដង30 40រៀលមើលទៅកលេចមើលប្រាក់ខែអញដឹងទៅណាយទៅណីទេ Yes ខ្ញុំពីមុនគឺខ្ញុំបែបហ្នឹងប្រាក់ខែខ្ញុំតិចហើយការវាយប្រហារហើយភាកច្រើនខ្ញុំអញនិយាយបានថាភាកច្រើនមនុស្សជុំវិញខ្លួនខ្ញុំគឺម៉ៃលាបលេអសទៅស្អាតហើយថ្ងៃសក់ឲ្យត្រង់ស្អាតហើយហើយស្គមតិចស្អាតហើយគឺបែបហ្នឹងហើយធ្វើឲ្យយើងពេលខ្លះទៅវាមានសម្ពាធគាត់តែកើតមកជាមនុស្សម្នាក់គេហ្នឹងក៏វាមានសម្ពាធដែរអាប្រាក់ខែតិចមកត្រូវអាគិតរឿងលេរឿងអ៊ុតសក់រឿង scrub រឿងអីផ្សេងផ្សេងមានអារម្មណ៍ថាអូជឿក្បាលហាថ្ងៃតែបើសិនជាអ្នកដែលគាត់ចូលចិត្តស្រឡាញ់ស្រាប់អានឹងគឺគាត់អត់សូវអីតែយើងនេះលក្ខណៈនេះថាធំដឹងលក្ខណៈថាធំដឹងក្តីមិនទាន់ទេតែមកត្រូវចំណាយលុយទិញលេចំណាយអីអញ្ចឹងមកថា mindset វាការខុសគ្នា ពាក្យថាស្អាតមួយម៉ាត់មិនអ្នកខ្លះមិនមែនបានន័យថាស្អាតតែរូបតែមួយយាតនឹងកំណត់មិនបានទេណាអានេះរឿងផ្សេងទៀតហ្នឹងហើយព្រោះអីមនុស្សស្រីមនុស្សប្រុសមិនថាភេទទី3មិនថាភេទណាទេពាក្យថាស្អាតរបស់គាត់គឺគេហៅថា unique របស់គាត់ការស្អាតបែបរបស់គាត់សំខាន់អត្តចរិតរបស់គាត់ការរស់នៅរបស់គាត់ពាក្យថាល្អគឺវាល្អហើយវាអត់មានពាក់ព័ន្ធមួយរូបសម្រស់ទេបើអញ្ចឹងមនុស្សលើលោកនេះត្រូវតែបុកគ្នាទៅកែសម្ផស្សឲ្យងាប់ឲ្យអស់ហ្មងទៅអញ្ចឹងបើជ្រុលពេកឲ្យគេជាខ្លួនគេខ្លះទៅកុំវាយប្រហារគេពេកបើសិនជាយើងគិតថាខ្លួនយើងស្អាតហើយយើង perfect ហើយ yes យើង stand នៅចំណុចដែលយើង stand ហ្នឹងទៅយើងមិនបាច់ចាំទៅសោះសាយថាអូយសុខខ្មែរអត់ស្អាតទេអញឆ្ងាញ់អាសាយចំអកនឹងហើយដល់ពេលហើយខ្ញុំសុំទោសខ្ញុំមានចេតនាណែមក content មកវីដេអូនេះឯងគឺអាវីដេអូហ្នឹងគឺអ្នកឯងមានគោលបំណងក្នុងការនិយាយពាក់ព័ន្ធជាមួយរូបសម្រស់ណៃថាតោកូនកាត់មិនស្អាត Yes ខ្ញុំ accept កូនកាត់គឺស្អាតតែក៏មិនទាំងអស់ដែរហើយពាក្យថាស្អាតខ្ញុំមិនដឹងបរិយាយថាម៉េចទេបើចំពោះខ្ញុំសួរតែខ្ញុំមានភាព negative អត់ច្រើនពេលខ្លះខ្ញុំអត់ចូលចិត្តខ្ញុំឃើញអូម្នាក់នេះយើងកលែកមើលឆ្វាច់អូយវាមិនស្អាតទេចរិតវាចេះវាអញ្ចោះសួរតែខ្ញុំទៅហាមាត់និយាយអត់ឬក៏ខ្ញុំមកនិយាយលើ social media ពេលខ្លះខ្ញុំអត់និយាយទេព្រោះអីគេហៅថាការ mindset របស់យើងមួយយើងអាចកាត់សេចក្តីថាអ្នកណាស្អាតអ្នកណាល្អអ្នកណាអាក្រក់ឯងអ្នកខ្លះគេហៅថាដូចមុខខ្ញុំអញ្ចឹងមុខខ្ញុំអត់ណយទៀនទេមុខខ្ញុំណាគេអត់ស្គាល់ឲ្យហ៊ាននិយាយមួយខ្ញុំដោយសារមុខខ្ញុំមើហើយមុខខ្ញុំអត់សូវសើចទេ Yes តែបើសួរតែចរិតខ្ញុំ okay ខ្ញុំរស់រាយអ្នកឯងរស់រាយជាមួយខ្ញុំខ្ញុំរស់រាយជាមួយអ្នកឯងអ្នកឯង welcome ខ្ញុំ welcome អ្នកឯងកុំឲ្យតែអ្នកឯងចេញមកលងខ្មើតខ្ទើតអីអាហ្នឹងខ្ញុំក៏អត់ស្វាគមន៍ដែរយ៉ាអញ្ចឹងពាក្យថាស្អាតមិនម៉ាត់កុំយក mindset ផ្ទាល់ខ្លួនពេលខ្លះស្ងាត់បានស្ងាត់ព្រោះអីរឿងខ្លះយើងគួរតែគិតមុននិយាយកុំមកនិយាយហើយគេវាយប្រហារហើយមិនធ្វើអូយឲ្យខ្ញុំសុំតើខ្ញុំអត់មានចេតនា how to អត់មានចេតនាគ្រាន់តែចេញមកសើចចំអកសិតតែជំនាន់នេះជំនាន់នេះសម័យនេះសម័យនោះខ្ញុំមិនចេះនិយាយសម្រាប់ខ្សែភ្នែកខ្ញុំមិនថាសម័យមុនសម័យឥឡូវទេគឺមនុស្សដែលគាត់មានរូបរាងស្អាតបាតអត្តចរិតល្អ friendly nice life អីចឹងទៅគឺគាត់សិតតែល្អទាំងអស់យ៉ាអត់ការងារធ្វើរកភ្លើងដាក់ខ្លួនហើយ។